ក្រោយប្រទេសឃើញព្រះចៅអធិការវត្តចងកមកក្នុងកត់បាទអនុពេលមុននេះសមាគមព្រះមិត្តវល់មកកាន់នីតិព័ត៌មានបាទជាតិនិងអន្តរជាតិថ្មីថ្មីបាទសិនជាប្រិយមិត្តពេញចិត្តនៃការផលិតជាវីដេអូសូមកុំភ្លេចចុចពាក្យជឿឬក៏ ស្មាគមប្រិមត្តវល់មកកាន់នីតិព័ត៌មានបាទជាតិនិងអន្តរជាតិថ្មីថ្មីបាទសិនជាប្រិយមិត្តពេញចិត្តនៃការផលិតជាវីដេអូសូមកុំភ្លេចចុចពាក្យជឿឬក៏ Subscribe ថាត់ក្នុងភូមិបាត់ធ្នុងឃុំអូមលូស្រុកស្ទឹងត្រង់ហើយត្រូវបានកម្លាំងសមត្ថកិច្ចបង្កើតគណៈកម្មការចម្រុះធ្វើការពិនិត្យកសលបាអវិជ័យព្រះសពបាព្រះចៅអធិការវត្តសមត្ថកិច្ចមូលដ្ឋានបានប្រាប់ឲ្យដឹងថានៅមុនពេលកើតហេតុព្រះដាច់គុណព្រះនាមអែមសំអឿនព្រះជន្ម 61ព្រះវស្សាព្រះចៅអធិការវត្តបុទុមគិរីបាសារវ័នហើយវត្តបាត់ធ្នូបានសឹងនៅក្នុងកុដរបស់ព្រះអង្គនារសៀលថ្ងៃទី23បាទប្រហែលបាបានប្រហែលកន្លះម៉ោងទៅ1ម៉ោងគណៈកម្មការវត្តដែលនៅលើកុដបាឈឺនោះបានគោះទ្វារហៅលោកតាតែមិនឮសំឡេងតបតសមាជិកមូលដ្ឋានបានប្រាប់ឲ្យដឹងបន្ថែមទៀតថាពេលនោះ ក៏បានត្រូវនាំគ្នាបាទរុញទ្វារក៏ប្រទះឃើញព្រះអង្គចងកធ្វើអត្តឃាតទៅហើយដោយប្រើបាខ្សែច្បងបាសបងជីវោបាជើងផុតពីរនាបប្រហែលជិត1ម៉ែត្រនាំគ្នាប្រញាប់ប្រញាល់ស្រាយចំណងហេតុការណ៍នេះក៏បានភ្ញាក់ផ្អើលដល់កម្លាំងបាមូលដ្ឋាន ហើយក៏បានធ្វើសេចក្តីរាយការណ៍មកកាន់អធិការដ្ឋាននគរបាលស្រុកស្ទឹងត្រង់ជាមួយគ្នានោះក៏បានចាត់ឲ្យក្រុមជំនាញបច្ចេកទេសសហការជាមួយមជ្ឈមណ្ឌលសុខភាពអូមលុងចុះទៅពិនិត្យកសលវិច័យព្រះសពព្រះចៅអធិការវត្តបាត់ធ្នូនេះឃើញថាគឺមិនមានជាប់ពាក់ព័ន្ធទៅនឹងអំពើឃាតកម្មនោះទេគឺជាអំពើអត្តឃាតតែប៉ុណ្ណោះ ក្រោយពីនិតរួចរាល់គណៈកម្មការចម្រុះបានប្រគល់សពឲ្យខាងគណៈកម្មការវត្តរៀបចំធ្វើបុណ្យតាមប្រពៃណីព្រះពុទ្ធសាសនាមកតាមប្រភពចុងក្រោយបានឲ្យដឹងទៀតថាព្រះសពចៅអធិការវត្តត្រូវបានរៀបចំបញ្ចុះនៅក្នុងបរិវេណវត្តតែម្ដងចំពោះមូលហេតុដែលព្រះចៅអធិការសម្រេចចិត្តធ្វើអត្តឃាតបញ្ចប់ព្រះជន្ម ដោយសារមូលហេតុមានជំងឺប្រចាំកាយលើសឈាមក្រពះពោះវៀនឡើងជាតិស្ករនិងរឹសដូងបាត់ទុំទៀតផងសមត្ថកិច្ចមូលដ្ឋានបានបញ្ជាក់ឲ្យដឹងទៀតថាកន្លងទៅព្រះចៅអធិការវត្តបានប៉ុនប៉ងធ្វើអត្តឃាតម្ដងបាទដោយប្រុងឆាន់ឆ្នាំជាច្រើនគ្រាប់តែត្រូវបានគណៈកម្មការអវត្តឃើញទាន់និយាយលួងធ្វើឲ្យព្រះអង្គរសាយចិត្តវិញ ក្នុងមួយរយៈចុងក្រោយនេះដោយសារព្រះអង្គសឹងមិនបានពិបាកក្នុងព្រះកាយទើបសម្រេចចិត្តធ្វើអត្តឃាតតែម្ដងជាចុងក្រោយបាទសូមជម្រាបលា